ដើរលេងបែបស្លន់ស្លន់ទៅសៀមរាបគឺថាចេញទៅម៉ោង5ល្ងាចតែម្ដងអញ្ចឹងទៅដល់សៀមរាបអាចនឹងម៉ោងមិន10ឬក៏2 10យប់ឥឡូវនេះគឺចូលចាក់សាំងហើយចូលចាក់សាំងនឹងហើយយើងខ្ញុំចេញទៅហ្មងហើយវីដេអូនេះគឺខ្ញុំកាត់កាត់ទេហើយខ្ញុំទៅដល់សៀមរាបប្រហែលជាម៉ោង7:01បងប្អូនមិនលេងសើចទេយើងអត់ហ៊ានជិះលឿនអញ្ចឹងណាអញ្ចឹងមកដល់រៀងយប់ដែរហើយមកដល់នេះគឺអត់មានតាណាទេគឺចូលសម្រាប់មួយទឹកគេងតែម្ដងដើម្បីទុកកម្លាំងដើរលេងនៅពេលព្រឹក អញ្ចឹងទស្សនៈនេះគឺបងខ្ញុំអ្នកកក់ទេគឺយើងកក់របៀបបន្ទប់ធំដែលអាចគេងបាន10នាក់តម្លៃមួយយប់ហ្នឹង100 100ដុល្លារហើយយើងថែមមនុស្ស2នាក់គេថែម10ដុល្លារទៀតអញ្ចឹង110ហើយឥឡូវនេះកាន់មកដល់ពេលព្រឹកមកបងប្អូនដោយសារយើងចង់មកជិះអាលើផ្លូវទៅប្រាសាទអង្គរនេះគឺលក្ខណៈថាខែវស្សានេះគឺអែមែនតើដោយសារដើមឈើខៀវសងាត់ហើយផ្លូវស្អាតនិយាយទៅក្តីសុខមែនតើតែខ្ញុំគុំជិះលើផ្លូវនឹងយូរហើយអញ្ចឹងបានបានឆ្លៀតមកលេងនេះគឺខ្ញុំឆ្លៀតថតឲ្យបងប្អូនដែលចង់មកលេងហ្នឹងគឺមកលេងខែវស្សានេះគឺត្រូវតែម្ដងគឺស្អាតមែនតើចោលអាកាសបរិសុទ្ធហើយនេះគឺខ្ញុំចេញពីកន្លែងញ៉ាំបាយហើយគឺខ្ញុំត្រូវទៅប្រាសាទបាពួនអឺប្រាសាទព្រះខ័នបងប្អូនដែលកន្លែងមានមច្ឆានិយាយទៅខ្ញុំមកនេះគឺមកពីឡានបងប្អូន Highlander មួយគ្រឿងហើយ GS មួយគ្រឿងគ្នា10នាក់ជាងហើយមានក្មេងមានចាស់មានបងប្អូនច្រើនអញ្ចឹងណាអញ្ចឹងដំណើរកម្សាន្តនេះគឺលក្ខណៈគ្រួសារតើបងប្អូនចង់បងប្អូនមើលទេសភាពជាមួយបទភ្លេងដ៏ពិរោះតោះ រៀមចង់ជួបចរចារៀបរាប់ប្រាប់អូនថាស្នេហាមកស្មោះស្រីសូមមេត្តាត្រាប្រណីដល់ចិត្តដែលលោកបែកទេលើពិសេសជាច្រើនខែ បន្ទាប់ពីជិះដែនដងតាមផ្លូវដ៏ស្រស់ស្អាតមិញគឺឥឡូវខ្ញុំបានមកដល់ប្រាសាទព្រះខ័នហើយហើយខ្ញុំលើកទី1ដែរមកដល់ប្រាសាទព្រះខ័ននេះនិយាយទៅនៅខេត្តសៀមរាបបងប្អូនមកប្រហែលដងក៏ដោយក៏ដើរលេងអត់អស់ប្រាសាទដែរព្រោះប្រាសាទច្រើនមែនតើហើយខ្ញុំមកនេះគឺដោយសារតែបងប្អូនគាត់ចង់ថតឡៃមច្ឆានឹងបានបានមកហ្នឹងហើយនៅនេះគឺយើងដើរពីកន្លែងចតឡានទៅក្នុងរៀងឆ្ងាយគួរសមដែរហើយខ្ញុំមានតាយាយគាត់មកអញ្ចឹងអញ្ចឹងត្រូវឈប់សម្រាករៀងច្រើនដងតិចទ្រាំទៅដល់ក្នុងអញ្ចឹងណាហើយមួយទៀតបងប្អូននៅនេះខ្ញុំសរសើរបងប្អូនកាយនៅហ្នឹងគឺគាត់រុះរាយមែនទែនហើយគាត់គាត់ឃើញភ្ញៀវមកគឺគាត់ប្រាប់ពីប្រវត្តិប្រាប់ពីអីអញ្ចឹងណាសំខាន់បើយើងចង់ស្ដាប់គាត់ហ្នឹងគាត់ប្រាប់យើងរហូតហើយបន្ទាប់ពីចូលនៅក្នុងប្រាសាទហើយគឺដើរឆ្លងមកខាងគីនេះគឺយើងមកដល់ស្រះមច្ឆាដែលគេល្បីខ្លាំងហើយស្អាតបងប្អូនឃើញផ្ទាល់ទេសភាពស្អាតមែនទែនហើយខ្ញុំមកហ្នឹងគឺចំអាកាសធាតុល្អត្រជាក់ព្រលឹមឡើងអត់មានថ្ងៃបើកអីខ្លាំងទេអញ្ចឹងស្រួលដើរកំសាន្តមែនទែនហើយបន្ទាប់មកក៏ចូលថតរូបខាងក្នុងជុំមួយគ្រួសារមួយអីចឹងហើយដើរមើលប្រាសាទនេះស្អាតប្លែកមែនទែនមើលមួយផ្លែតដូចនៅប្រាសាទបន្ទាយស្រីចឹងហើយតែប្រាសាទនេះគឺគេធ្វើទ្វារទីទៀតដើម្បីយើងអោនគោរពហើយបន្ទាប់ពីមើលប្រាសាទហើយគឺខ្ញុំដើរមកក្រៅវិញដើម្បីដើម្បីរកទឹកញ៉ាំអីហើយហើយខ្ញុំមើលនៅប្រាសាទព្រះខ័ននេះហើយគឺត្រូវចេញទៅខាងប្រាសាទបាយ័នវិញហើយចេញពីបាយ័នហើយបានបកទៅភូមិប្រដាក់ដើម្បីញ៉ាំបាយថ្ងៃអញ្ចឹងប្រាសាទបាយ័ននេះខ្ញុំធ្លាប់ចូលច្រើនអញ្ចឹងខ្ញុំមិនបានចូលទេគ្រាន់តែថាឲ្យបងប្អូនគាត់ចង់ថតរូបអីគាត់ចូលទៅហើយខ្ញុំមួយយាយតាគឺនៅអង្គុយនៅក្រៅចាំបន្ទាប់ពីថតរូបនៅប្រាសាទបាយ័នហើយគឺចាប់ផ្ដើមចេញទៅភូមិប្រដាក់ហើយហើយបានជិះលើផ្លូវនេះគឺថាក្តីសុខមែនទែនបងប្អូនអើយជិះអត់ចង់ឲ្យដល់ទេព្រោះសារវា fresh វាវាស្អាតមែនទែនហើយកន្លែងដែលខ្ញុំចូលញ៉ាំនៅភូមិបាដាក់នេះគឺខ្ញុំស្គាល់កន្លែងមួយគឺឈ្មោះរាយុទ្ធនេះមនុស្សច្រើនហើយកន្លែងហ្នឹងគឺម្ហូបគាត់ឆ្ងាញ់ឆ្ងាញ់មែនទែនបងប្អូនហើយជាពិសេសគឺខ្ញុំចូលចិត្តជាងគេគឺប្រហុកលើជ្រុញនេះហើយនឹងជ្រូកកណ្ដុរអាំហើយចំពោះតម្លៃដូចជាប្រហុកលើជ្រុញហ្នឹង25,000ហើយជ្រូកកណ្ដុរអាំ1គីឡូ50000បងប្អូនហើយនៅហ្នឹងយើងហៅតែពីរមុខទេយើងញ៉ាំបានហើយមក10នាក់គ្នា10នាក់ខ្ញុំហៅតែ3មុខហើយបន្ទាប់ពីញ៉ាំបាយហើយគឺយើងអត់ភ្លេចទេគឺថានំមួយកោត្នោតបើមកភូមិបាដាក់អត់បានញ៉ាំទេគឺដូចអត់បានមកអញ្ចឹងហើយសំខាន់ទិញឲ្យខ្ចប់យកទៅញ៉ាំនៅកន្លែងគេងទៀតហើយមានតាំងពីនំបាក់មិនមានតាំងពីផ្លែអាយហើយថ្ងៃនេះខ្ញុំទិញចំមួយកោគាត់ឆ្ងាញ់មែនទែនក្តៅក្តៅប៉ុន្តែដល់ពេលថ្ងៃទី2ដែលខ្ញុំរៀបចេញទៅវិញខ្ញុំទិញយកមកញ៉ាំមានតែអត់ឆ្ងាញ់លេងហើយបន្ទាប់ពីទិញហើយគឺមកដល់កន្លែងគេងវិញហើយមុជទឹកមុជទឹកអាងគេហ្នឹងហើយទស្សនៈនេះវានៅឆ្ងាយពីផ្សាររាត្រីគួរសមដែរប៉ុន្តែមកអីបងប្អូនដោយសារនៅនេះវាមានបន្ទប់គេងលក្ខណៈយើងមកគ្នាច្រើនអញ្ចឹងណាល្អដែរហើយបន្ទាប់ពីមុជទឹកហើយក៏ចុះទៅអីញ៉ាំពេលល្ងាចហ្នឹងក៏ឆ្លៀតជិះកាត់ pub street តិចប៉ុន្តែអត់ចូលទេបងប្អូនដោយសារមានចាស់ចាស់អញ្ចឹងខ្ជិលគាត់ចុះគាត់ជិះកបែលតិចទៅមនុស្សអត់ទាន់ច្រើនទេស្មានហ្នឹងតែឡានបងអូនខ្ញុំ Highlander ហ្នឹងគាត់ចូលលេងអញ្ចឹងខ្ញុំក៏បកទៅកន្លែងគេងវិញដើម្បីមុជទឹកមុជអី relax ហើយវីដេអូវគ្គមួយនេះមានប៉ុណ្ណឹងបងប្អូនហើយចាំមើលវគ្គ2គឺថ្ងៃហ្នឹងត្រូវទៅវិញអញ្ចឹងខ្ញុំចូលទៅលេងប្រាសាទអង្គរវត្តហើយបានទៅផ្ទះវិញអញ្ចឹងវគ្គមួយមានប៉ុណ្ណឹងអរគុណច្រើនបងប្អូន។